បាទលោកអ្នកនេះជាតំណាងរបស់ក្រុមហ៊ុនចិនបាទលោកជាត្រីបងប្អូនវាពួកអេតវិញណាបាទសកម្មភាពលោកខ្ញុំណាគេធ្វើក្រុមហ៊ុនខ្ញុំធ្វើលោកខ្ញុំធ្វើអាក្រុមហ៊ុនធ្វើឲ្យកាយចោលចឹងវិញក៏ចាំកាយចោលអីអមែនឯកូនមិនចៃអមែនអមែនខ្ញុំចឹងធ្វើចាបាទគាត់ថាចិនធ្វើបាទចាចាដល់រកកាយទៅដាច់ដាច់ទៅអញដែលវិញទៀតណែកហើយទៀតណែកចូលមកហើយទៅហុងឈប់ចឹងគាត់គាត់ណែកវិញនេះកំពុងក្រុមហ៊ុនបាទគាត់ប្រាប់ថាឈប់ឲ្យប្រជាពលរដ្ឋខ្មែរដើរហើយគួរជាផ្លូវរបស់ចិនផ្លូវរបស់ចិនធ្វើគាត់ធ្វើដែរហើយឥឡូវគាត់កាយផ្លូវផ្ដាច់វិញមិនបាច់ឲ្យប្រជាពលរដ្ឋខ្មែរដើរទេព្រោះតែដើរទេយន់មីនបាទបានលើគណៈបាតខេត្តប្រភេទនោះនឹងកាត់ជាមួយការទៅលើអង្គភូមិជាតិចិននេះដែលមករួមនៅលើទឹកដីកម្ពុជាឃើញអ្នកសារព័ត៌មានមកគាត់យកអាត្រាក់មកដាច់ផ្លូវតែម្ដងបាទផ្លូវបាទគាត់កាយផ្ដាច់ហើយគាត់ថាឈប់ឲ្យខ្មែរដើរហើយឲ្យប្រជាជនដើរក្នុងព្រៃបាទផ្លូវវាក្នុងព្រៃបាទនេះគឺផ្លូវគេធ្វើតាមរដ្ឋហើយគឺផ្លូវទៅយើងថាសមុទ្រមាសសមុទ្រប្រាក់មាសសមុទ្រប្រាក់បាទគាត់ថាឲ្យប្រជាជនទៅរស់នៅអត់ដើរដើរទៅក្នុងព្រៃបាទដើរក្នុងព្រៃជុំជិះឡើយគឺខ្ញុំរបស់ខ្ញុំទេឡាអេគោលរបស់ខ្ញុំនៅឯងអីមែនគោលរបស់ខ្ញុំដែរយ៉ាមែនយ៉ាមែនអានេះអមែនបាយយើងបាយមិនដៃមកបាទទូតនីជនឥឡូវនេះតំណាងរបស់វាក្រុមហ៊ុនវាវាតែសាជាឲ្យវារោលឿនគាត់យើងបាទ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 វាយវាយសិនមកទៅជន់វាយមួយបាទវាយចុះចាញ់មកគេរោវាយខ្មែរអូយមកគេខ្ញុំទៅកៅណែយន់អនេះចង់វាយគេអេនេះទេលេនេះណាគេខ្ញុំព័ត៌មានមានសិទ្ធិបាទទៅខ្ញុំមានគេអុយខ្ញុំមកព័ត៌មាននេះណាគេព័ត៌មានព័ត៌មានណាក្រុមហ៊ុននេះណាគេមានការផងគេដែរគ្រប់គ្នាកាត់មានគ្រប់គ្នាកាត់យកកាត់ឲ្យកាត់ផ្លូវផ្ដាច់ផ្លូវផ្ដាច់ផ្លូវផ្ដាច់ផ្លូវអមែនក្លែបានលោកអ្នកមើលសកម្មភាពនេះជាសកម្មភាពកាយបាទបាទកាយផ្ដាច់ផ្លូវបាទកាយផ្ដាច់ផ្លូវបាទលោកអ្នកនេះឡានមេគាត់ឆ្លងផុតដល់ឆ្លងផុតទៅលើកាយផ្ដាច់កាយផ្ដាច់ផ្លូវមកដើម្បីឲ្យកំអុយជាពលរដ្ឋនិងសារព័ត៌មានយើងចូលទៅក្នុងបានឥឡូវយើងចេញមកក្រៅវិញហើយបាននេះជាសកម្មភាពពួកខាងក្រុមហ៊ុនគាត់កំពុងតកាយផ្ដាច់ផ្លូវទៀតបានបាទលោកអ្នកនេះសកម្មភាពផ្ដាច់ទៅបាទបាទតកងចិនតែម្ដងបាទជនជាតិចិនតែម្ដងបាទលោកអ្នកជាប្រាប់ទៅដល់សម្ដេចអគ្គមហាសេនាបតីតេជោតែនឹងខាងដឹកនាំថាកំពុងតែធ្វើឲ្យមានផលវិបាកដល់ប្រជាពលរដ្ឋច្រើនណាស់ដូចជាផ្លូវនេះអញ្ចឹងគាត់ធ្វើឲ្យគាត់បានកាយឲ្យគាត់និយាយដល់ផ្ទាល់គឺមិនឲ្យប្រជាពលរដ្ឋខ្មែរដើរផ្លូវនេះទៀតទេហើយគេវាយហេគេវាយប្រជាពលរដ្ឋខ្លាចប្រជាពលរដ្ឋទៅយកដីទៅក្នុងនោះណាអញ្ចឹងប្រជាពលរដ្ឋដែលមានដីឬអត់ដីនៅខាងក្នុងនោះក៏ខ្ញុំអត់ដឹងដែរខ្ញុំគ្រាន់ចុះមកយកព័ត៌មានថាមានអ្នកកាប់ព្រៃមានអ្នកកាប់អីអញ្ចឹងទៅងាយស្រួលខ្ញុំរៀបការជុំទៅដល់សមត្ថកិច្ចជំនាញគឺមន្ត្រីបរដ្ឋាភិបាលទេ
េពេលដែលពួកខ្ញុំឆ្លងគាត់អស់ហើយឡានឆ្លងគាត់អស់ហើយខ្ញុំចង់បានទីទីចាស់គឺវាទីចាស់បាននិយាយថាផ្លូវនេះគឺឈប់ឲ្យខ្មែរដើរទៀតហើយមិនត្រឹមតែប៉ុណ្ណោះទេតាំងពីមុខមកគឺគេដាក់បារាំង3 4 5បារាំងនោះគឺអញ្ចឹងព្រៃនេះគឺជាដីសម្បត្តិរបស់ក្រុមហ៊ុនជាតិខ្ញុំទទួលស្គាល់ផ្លូវច្បាប់ចុះខ្មែរពុំមានសិទ្ធិទេឬណាអញ្ចឹងសូមឲ្យបងប្អូនអ្នកតាមដានទស្សនានោះអ្នកខំបិទតែជាអ្នកកសែតក្រុមខ្ញុំនេះតែខ្ញុំពិបាកយ៉ាងណាខ្ញុំកំពុងតែភ្លៀងខ្ញុំដើរកាត់ពួកខ្ញុំត្រូវពួកចិនរវៃកាប់សម្លាប់តើនេះប្រជាជនខ្មែរជាតិសាសន៍ខ្មែរអ្នកកសែតដូចខ្ញុំដូចពួកខ្ញុំនេះណាតើពួកខ្ញុំសប្បាយចិត្តទេបើផ្លូវខ្មែរដីខ្មែរខ្មែរដើរអត់បានប្រតិបត្តិសម្ដេចបាននិយាយយ៉ាងច្បាស់អនុក្រឹត្យ217បាទនៅចំណុច2ដាច់ក្អែវនៅកពតនៅកោះកងមិនដែរមិនមកដើរផ្លូវនេះទេណាក៏ប៉ុន្តែអ្នកនៅទីនេះប្រជាជននៅទីនេះដើរយ៉ាងម៉េចតែតែវាយចិនមួយទៅដល់វាយចិនណាមួយទៅគុំនឹងដែរគុំ